1គីឡូជាងមកទៅនេះចិត2គីឡូហ៎ខប់ព្រៃបាន1ហ៎បាទងាត់ហ៎មិនបានបាន1ខាងនោះនេះដូចអីបូងាចងាចថ្ងៃហ្នឹងមើលទៅដូចអត់សូវភ្លៀងទេយកប្រហែលយកមកចោលមកចោលមកខាងស្លាយអូភ្លៀងឡើងជោកជិះមើលថ្ងៃនឹងបានត្រីអត់ទេនេះអើយដល់កយសើមកលីងតនមែនត្រីធំមួយហីបាទតោះស៊ូមកប្រើភ្លៀងពេញហ្នឹងហីទៅវិញអស់ផ្លែពូហ៎អាប់ខែឡើងទៅហ៎អាប់ខែឡូតឡៃនោះមកដុំហ្នឹងផ្លែមកចូលយកឡើងខកខំទៀតមិនខកនេះមិនមកជើងមិនចូលទុបហ្នឹងតប man ពីទៀតចូលទុបអើបាច់តិចនេះខំទៅខកហើយវាខំហកផ្លែចេញពីមាត់ឯណាខកខំដូចតែទឹកស្អាតទេមិនអត់ទេវាខំតាខាំមិនហោះផ្លែចេញមាត់អត់ហោះផ្លែមិញនៅបាត់ហ
គួសមដែរមិញចិត្តទូពូអត់ចូលទូហើយអត់ No ចូលមកណៃនេះណៃនេះមកបងនេះចូលហើយយេខេបានមួយពូប្រយ័ត្នមុតណាផ្លែមុតណាយេបានមួយពូពូប្រយ័ត្នប្រយ័ត្នចូលផ្លែចូលជើងផ្លែនឹងមុតណាបាទបាយវាឲ្យសើបានមួយហើយបងអត់ដៃមួយគីឡូជាងមកទៅនេះ72គីឡូហើយបានមួយហើយបាទងាត់ហើយមិនបានបានមួយបានមួយរ៉ែមួយបានអង្គើយមួយតោះឥឡូវយើងទៅវិញហើយបានតត្រីមួយទេបាទបានហែមួយបាត់ចិត្តនេះ2គីឡូដែរស្មាត់អង្គើយ